book បាទ book ប្រែថាសៀវភៅបាទឧទាហរណ៍មក Can I borrow your English book បាទ Can I borrow your English book តើខ្ញុំអាចខ្ចីសៀវភៅភាសាអង់គ្លេសរបស់អ្នកបានទេបាទជំរាបសួរនិងសួស្តីបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសារបស់យើងបាទហើយនឹងអរគុណច្រើនដែលបងប្អូនគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសាជារៀងរហូតមកបាទពីក្លឹបភាសាថ្ងៃនេះខ្ញុំនាំបងប្អូនមកសិក្សាបន្តនៅក្នុងមេរៀនដែលយើងរៀនពាក្យគឺគោលដៅរបស់យើង1000ពាក្យដែលដំបូងបំផុតឬថាសំខាន់បំផុតក្នុងការរៀនភាសាអង់គ្លេសបាទអញ្ចឹងនៅក្នុងមេរៀននេះគឺជាមេរៀនទី10ហើយសម្រាប់ការសិក្សាពាក្យរបស់យើងអញ្ចឹងនៅក្នុងមេរៀននេះយើងសិក្សាពាក្យបន្តពីថ្ងៃមុនមកគឺយើងសិក្សាបានជាង200ពាក្យហើយថ្ងៃនេះក៏យើងបន្តទៅទៀតបាទចូលចាប់ផ្ដើមពី226ទៅបាទមួយមេរៀនយើងរៀន25ពាក្យដោយមានឧទាហរណ៍មកជាមួយខ្ញុំប្រែតែពាក្យទេមិនបានប្រែឧទាហរណ៍ទេក៏ប៉ុន្តែពេលដែលខ្ញុំបញ្យល់ខ្ញុំអានឧទាហរណ៍ឲ្យខ្ញុំនឹងបកប្រែបងប្អូនស្ដាប់ម្ដងផងដែរបាទអូខេពាក្យថ្ងៃនេះដំបូងឡើយគឺពាក្យ under បាទ under ប្រែថាក្រោមនៅក្រោមអ្វីមួយរបស់ហើយមួយនៅក្រោមកន្លែងណាមួយអញ្ចឹងទៅឧទាហរណ៍ I hid it under my bed បាទ I hid it under my bed ខ្ញុំលាក់វាហេតុតៃតការបស់ហាយតែលាក់បំពួនខ្ញុំលាក់វានៅក្រោមក្រែរបស់ខ្ញុំអាចមានរបស់អីសំខាន់យកទៅលាក់ទៅក្រោមក្រែបាទអញ្ចឹង under ក្រោមបាទអូខេបន្តទៅទៀតបាទ water បាទ water នេះគឺទឹកបាទ water ទឹកអញ្ចឹងសម្រាប់ពាក្យ water យើងអានថា water ឬក៏ water ទេយើងអានថា water តែបើទៅជាអក្សរ A ក៏ដោយបាទប្រែថាទឹកឧទាហរណ៍មក I filled the top with water បាទ I filled the top with water ខ្ញុំបានបំពេញហើយលក្ខណៈដូចតែកន្លែងយើងដាក់ទឹកលាងចានឬលាងដៃគឺអាកូនអាងតូចៗនៅតាមបន្ទប់ទឹកអីហ្នឹងគេហៅថា top បាទអញ្ចឹងខ្ញុំបានបំពេញយើងអាចថាកន្លែងលាងដៃហ្នឹងដោយទឹកឬថាជាមួយទឹកប្រហូរទឹកពេញអាកន្លែងសម្រាប់លាងដៃឲ្យវាត្រង់ឯហ្នឹងបិទវាបចិត្តហ្នឹងទៅបាទអូខេ I fill the top with water ជា water ប្រែថាទឹកបាទអូខេបន្តទៅទៀតពាក្យថា room បាទ room ប្រែថាបន្ទប់បាទបន្ទប់ទូទៅបន្ទប់រៀនបន្ទប់គេងឬក៏បន្ទប់អីធ្វើអីទៀតក៏អាចប្រើពាក្យនឹងបានបាទ room ទូទៅប្រែបន្ទប់ឧទាហរណ៍ His room is at the end of the corridor បាទ His room is at the end of the corridor បន្ទប់របស់គាត់នៅខាងចុងនៃ corridor ហ្នឹងគឺសំដៅដល់អគារទាំងមូលដែលមានល្វែងបាទអាចថាលក្ខណៈដូចបន្ទប់ជួលអញ្ចឹងបាទអញ្ចឹងយើងអាចនិយាយថាបន្ទប់របស់គាត់នៅខាងចុងនៃអគារហ្នឹងបាទអូខេ room បន្ទប់បាទអូខេបន្តទៅទៀតពាក្យថា write ប្រែថាសរសេរបាទសរសេរអត្ថបទសរសេរអីបាទឧទាហរណ៍មក Can you write me a prescription for this បាទCan you write me a prescription for this តើអ្នកអាចសរសេរឲ្យខ្ញុំនៅការពិពណ៌នាឬក៏ការផ្ដល់យោបល់អំពីរឿងនេះបានទេ prescription នេះភាគច្រើនដូចជាការសរសេរអធិប្បាយពីថ្នាំពេទ្យប្រាប់មុខថ្នាំពេទ្យដែលត្រូវទិញឬក៏ថាបញ្យលអីផ្សេង prescription អាចថាការបញ្យលក៏បានអ្នកឯងអាចសរសេរឲ្យខ្ញុំនៅការបញ្យលអំពីរបស់នេះបានទេអញ្ចឹងwrite ឲ្យគេសរសេរឲ្យសេការបញ្យល់ឲ្យស្ដាប់ឲ្យទុកអានមើលដើម្បីអនុវត្តតាមបាទអូខេ write បន្តទៅទៀតគឺ mother បាទ mother គឺម្ដាយឧទាហរណ៍ His mother is a very lovely woman បាទ His mother is a very lovely woman បាទម្ដាយរបស់គាត់គឺជាស្ត្រីម្នាក់ដែលគួរឲ្យស្រឡាញ់ណាស់បាទគាត់ចិត្តល្អគាត់ចេះជួយយកអាសាគេអីជាដើមទៀតទៅបាទ mother បាទ lovely woman បាទmother ម្ដាយបាទអូខេបន្តទៅទៀតគឺពាក្យថា area បាទ area ប្រែថាតំបន់ឧទាហរណ៍ This area of this house needs to be fixed បាទ This area of this house needs to be fixed តំបន់នេះឬក៏កន្លែងនេះនៃផ្ទះនេះ
ត្រូវការដើម្បីជួសជុលបាទត្រូវការដើម្បីជួសជុលអញ្ចឹង area ប្រែតំបន់បានន័យថាផ្នែកណាមួយនៃផ្ទះអញ្ចឹងទៅមួយ block អញ្ចឹងទៅគឺថាតំបន់នេះកន្លែងនេះបាទកន្លែងជាងឬកន្លែងណាក៏បានបាទ area ប្រែថាតំបន់បាទអូខេបន្តទៅទៀត national បាទ national ប្រែថាថ្នាក់ជាតិបានន័យសំដៅដល់ថ្នាក់ការគ្រប់គ្រងឬក៏ជាលក្ខណៈទូទៅពេញប្រទេសបាទគេហៅថា national ឧទាហរណ៍ that virus has become a national concern បាទ that virus has become a national concern ន័យថាមេរោគនោះវីរុសនោះបានคล้ายទៅជាការព្រួយបារម្ភថ្នាក់ជាតិហើយថាមេរោគហ្នឹងគឺរីករាលដាលពេញប្រទេសអញ្ចឹងទៅធ្វើឲ្យថ្នាក់ដឹកនាំឬក៏ប្រជាជនទូទាំងប្រទេសព្រួយបារម្ភអញ្ចឹងទៅវាទៅជា national concern មានន័យការព្រួយបារម្ភថ្នាក់ជាតិបាទទូទាំងប្រទេសបាទ national ថ្នាក់ជាតិបាទអូខេបន្តទៅទៀត money ប្រែថាលុយខ្ញុំជឿថាមនុស្សភាគច្រើនចេះពាក្យនេះបាទអូខេ she needs money to buy her medicine បាទ she needs money to buy her medicine នាងត្រូវការលុយដើម្បីទិញថ្នាំរបស់នាងត្រូវការលុយមកព្យាបាលជំងឺ money អូខេពាក្យ money ត្រូវតែយើងចេះអ្នកខ្លះអត់អាចយកមកបង្កើតប្រយោគបានអញ្ចឹងអាហ្នឹងយើងត្រូវតែរៀនយើងទៅបង្កើតប្រយោគបាទអូខេ money បន្តទៅទៀត story បាទ story ប្រែថារឿងបាទរឿងរាវជានិទានឬក៏ថាជាសាច់រឿងអំពីជីវិតណាមួយឧទាហរណ៍មក she shared her story to the media she shared her story to the media នាងបានចែករំលែករឿងរ៉ាវរបស់នាងទៅកាន់ប្រព័ន្ធផ្សព្វផ្សាយ media ប្រព័ន្ធផ្សព្វផ្សាយដែលយើង social media គឺប្រព័ន្ធផ្សព្វផ្សាយផ្នែកសង្គមបាទមាន Facebook YouTube អញ្ចឹងទៅអូខេ story សាច់រឿងរបស់គាត់ចែកចាយចែករំលែករឿងជីវិតរបស់គាត់ទៅកាន់ប្រព័ន្ធផ្សព្វផ្សាយអញ្ចឹងទៅបាទអូខេ story បន្តទៅទៀត young គឺមានន័យថាក្មេងសំដៅដល់វ័យឬក៏ថាកូនក្មេងតែម្ដងក៏បានបាទ she is so young and so hopeful បាទ she is so young and so hopeful នាងក្មេងណាស់ហើយនឹងជាមនុស្សដែលពោពេញទៅដោយក្តីសង្ឃឹម hopeful ពោពេញទៅដោយក្តីសង្ឃឹមថាមានសង្ឃឹម she is so young and so hopeful នាងក្មេងណាស់ហើយពោពេញទៅដោយក្តីសង្ឃឹមទៀតបាទ so ខ្លាំងក្តីសង្ឃឹមខ្លាំងទៀតបាទអូខេ young បែរតែក្មេងបាទបន្តទៅទៀត fact ការពិតបាទ fact ការពិតអូខេឧទាហរណ៍មក it's a fact shopping can improve your mood បាទ it's a fact shopping can improve your mood ណាវាជាការពិតតាការទិញអីវ៉ាន់ដើរទិញអីវ៉ាន់នៅក្នុងផ្សារហ្នឹងអាចធ្វើឲ្យផ្លូវចិត្តផ្លូវអារម្មណ៍របស់យើងហ្នឹងរីករាយស្រស់ស្រាយឡើងវិញឬថាមានការរីកចម្រើនដើរទិញទៅពេលដែលគាត់តានតឹងខ្លាំងគាត់ដើរទិញអីវ៉ាន់ទៅគាត់អាចធូរស្រាលវិញអញ្ចឹង improve your mood បាទអូខេ fact ការពិតបាទអូខេបន្តទៅទៀតពាក្យថា month ប្រែថាខែឧទាហរណ៍ it's that time of the month ណាវាគឺជាពេលនោះហើយនៃខែបានន័យថាជាពេលមួយនៃខែហ្នឹងឧទាហរណ៍ទៅខែនេះពេលណាដែលសំខាន់សំដៅឧទាហរណ៍ទៅដើមខែចុងខែឬក៏ពាក់កណ្ដាលខែអញ្ចឹងទៅគេនិយាយអញ្ចឹង it's that time of the month គឺពេលនោះហើយប្រចាំខែហ្នឹងបាទអូខេគេអត់ប្រាប់ថាខែណាទេក៏តែគាត់ថាខែហ្នឹងពិសេសមួយហើយនៅដើមខែឬចុងខែឬក៏កណ្ដាលខែអញ្ចឹងទៅបាទអូខេ month បាទបន្តទៅទៀត different បាទ different ប្រែថាផ្សេងគ្នាឬក៏ខុសគ្នាឧទាហរណ៍ just because she's different it doesn't mean she's bad បាទ just because she's different it doesn't mean she's bad ណាគ្រាន់តែដោយសារនាងនឹងខុសគេមិនដូចគេមិនដូចឯង it doesn't mean she's bad វាមិនមែនមានន័យថានាងអាក្រក់ទេ different តែខុសគេបាទគ្រាន់តែខុសគេមិនមែនមានន័យថាអាក្រក់ទេបាទអូខេបន្តទៅទៀត lot នេះគឺសំដៅដល់បរិមាណដ៏ច្រើនសន្ធឹកសន្ធាប់បាទគេចាស់យើងឃើញពាក្យ a lot បាទឧទាហរណ៍មក you have a lot of explaining to do បាទ you have a lot of explaining to do អ្នកឯងមានការពន្យល់ច្រើនណាស់ដើម្បីធ្វើត្រូវពន្យល់គេច្រើនណាស់បានគេទទួលយកអ្វីដែលជាសំណើរបស់យើងបាទអញ្ចឹង lot បាទចំនួនដ៏ច្រើនបាទអូខេបន្តទៅទៀត right នេះគឺធម្មតាយើងប្រែថាត្រឹមត្រូវក៏ប៉ុន្តែបើសម្រាប់ទីតាំង
rồi có từ đáo dương dưới thả kháng sẵn bạn bị tại môi thế bạn ok ưu tiên họ máu turn right when you reach the corner bạn turn right when you reach the corner bót từ sẵn nó bên này anh ta đó trong cái lạnh cạch trống reach the corner ta đó cái lạnh cạch trống bạn ok right kháng sẵn bạn ok mình to từ tiếng study bạn study phải thà sắc xả hay có ca sắc xả bạn ok ưu tiên họ máu let's study our English lesson together bạn let's study our English lessons together ta riêngភាសាអង់គ្លេសរបស់យើងមេរៀនភាសាអង់គ្លេសរបស់យើងជាមួយគ្នាបាទ let's study our English lesson together បាទ study បាទអូខេបន្តទៅទៀត book បាទ book ប្រែថាសៀវភៅបាទឧទាហរណ៍មក can I borrow your English book បាទ can I borrow your English book តើខ្ញុំអាចខ្ចីសៀវភៅភាសាអង់គ្លេសរបស់អ្នកបានទេបាទអូខេ book បាទបន្តទៅទៀតគឺពាក្យថា I បាទ I E Y E ភ្នែកប្រែថាភ្នែកបាទ I ហ្នឹងឧទាហរណ៍ she has the pink eye បាទ she has the pink eye បាទនាងមានភ្នែកពណ៌ pink គឺពណ៌ផ្កាឈូកបាទ she has a pink eye បាទនាងមានភ្នែកពណ៌ផ្កាឈូកអូខេ I ភ្នែកបាទបន្តទៅទៀត job បាទ job ការងារមុខរបរក៏បានបាទ I love my job ខ្ញុំស្រឡាញ់ការងាររបស់ខ្ញុំស្រឡាញ់មុខរបររបស់ខ្ញុំក៏បាន I love my job បាទអូខេ job បន្តទៅទៀត word ប្រែថាពាក្យបាទពាក្យមួយម៉ាត់ពីរម៉ាត់ណាបាទឧទាហរណ៍ describe yourself in one word បាទ describe yourself in one word ចូលអធិប្បាយឬក៏ពិពណ៌នាអំពីខ្លួនអ្នក in one word បានន័យថាក្នុងពាក្យតែមួយម៉ាត់និយាយតែមួយម៉ាត់ពាក្យណាដែលវាអធិប្បាយពីខ្លួនអ្នកឯងអាហ្នឹងយើងអាចរកនឹងបានអូខេ word ប្រែថាពាក្យបាទបន្តទៅទៀត though បាទ though ប្រែទោះជាទោះបីជាបាទ though អានថា though ពាក្យហ្នឹងបាទឧទាហរណ៍មក though you are angry now I'm sure you will forget about this later បាទ though you are angry now I'm sure you will forget about this later ទោះជាអ្នកឯងកំពុងតែខឹងឥឡូវនេះក៏ដោយខ្ញុំជឿជាក់ថាខ្ញុំប្រកាសថាអ្នកនឹងភ្លេចវានៅពេលក្រោយឥឡូវកំពុងខឹងតែពេលក្រោយប្រកាសជាភ្លេចអូខេ though បាទទោះជាបាទបន្តទៅទៀត business បាទ business ប្រែថាជំនួញឬក៏កិច្ចការផ្ទាល់ខ្លួនក៏បានបាទអូខេ business ឧទាហរណ៍ his business is thriving បាទ his business is thriving ជំនួញរបស់គាត់កំពុងតែព្យាយាមងើបឡើងកំពុងតែព្យាយាមក្រោកឈរឡើងឬដដាបទៅរស់ឡើងវិញបាទ his business is thriving អាចទៅមុខបាននិយាយទៅអាចទៅបានអូខេ business បាទកិច្ចការងារឬក៏មុខជំនួញបាទអូខេបន្តទៀត issue បាទ issue គឺប្រែថាបញ្ហាបាទបញ្ហាឧទាហរណ៍ this is not an issue for me បាទ this is not an issue for me នេះមិនមែនជាបញ្ហាសម្រាប់ខ្ញុំទេបាទ issue បាទ issue បញ្ហាអូខេបន្តទៅទៀត side បាទ side ប្រែថាជ្រុងឬក៏ថាភាគីក៏បានបាទយើងនៅខាងណាភាគីខាងហ្នឹងបាទអូខេ whose side are you on anyway បាទ whose side are you on anyway បាទនិយាយអញ្ចឹងអ្នកឯងនៅភាគីខាងណាអ្នកឯងកាន់ជើងខាងណាអ្នកឯងឈរខាងណាគ្រប់គ្រងខាងណាបាទ side ភាគីឬក៏ជ្រុងនៅជ្រុងខាងណាឬគ្រប់គ្រងខាងណាអូខេ whose side are you on anyway បាទអូខេ side បន្តទៅទៀតពាក្យចុងក្រោយសម្រាប់ថ្ងៃនេះគឺ kind ប្រែថាចិត្តល្អឧទាហរណ៍ always be kind even to strangers បាទ always be kind even to stranger សូមធ្វើចិត្តល្អជានិច្ចសូម្បីតែចំពោះមនុស្សចម្លែកក៏ដោយអ្នកឯងអត់ដែលស្គាល់ stranger មនុស្សយើងអត់ដែលស្គាល់ទេក៏ប៉ុន្តែបើយើងជួបគេមានបញ្ហាក៏ជួយគេទៅបាទជួយបានបាទអូខេ always be kind even to stranger បាទអូខេទាំងអស់នេះគឺជាពាក្យ25ពាក្យនៅក្នុងមួយមេរៀនដែលយើងសិក្សានៅក្នុងថ្ងៃនេះបាទសិក្សាអំពីពាក្យគោលដៅ1000ពាក្យរបស់យើងអញ្ចឹងបានច្រើនហើយបាន250ពាក្យហើយបាទហើយមេរៀនរបស់យើងគឺដល់មេរៀនទី10បាទខ្ញុំសង្ឃឹមថាមេរៀនភាសាអង់គ្លេសដែលសិក្សាពាក្យនេះនឹងមានប្រយោជន៍ច្រើនដល់បងប្អូនអ្នកសិក្សាទាំងអស់គ្នាបាទជាពិសេសគឺខ្ញុំលើកទឹកចិត្តឲ្យបងប្អូន
សិក្សាបាទសិក្សាពាក្យហើយព្យាយាមយកវាទៅបង្កើតជាប្រយោគឲ្យបានថែមទៀតគឺកាន់តែល្អប្រសើរហ្នឹងគឺសមត្ថភាពភាសាអង់គ្លេសបងប្អូននឹងកាន់តែរីកចម្រើនបាទអូខេអរគុណចាស់សម្រាប់ការគ្រប់គ្រងហើយនឹងតាមដានសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងបាទជាពិសេសគឺអរគុណសម្រាប់ការតាមដានសិក្សាមេរៀនមួយនេះតាំងពីដើមដល់ចប់បាទសូមខន្តីអធិស្ឋានបាទសូមគោរពលាបាទ